គោរពនិងជម្រាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីគោរពសូមស្វាគមន៍សាជាថ្មីមកកាន់កិច្ចសម្ភាសន៍របស់កម្មវិធី AVI Voice នៅក្នុងសប្ដាហ៍នេះយើងនឹងបន្តកិច្ចពិភាក្សាការពីសប្ដាហ៍មុនទៅលើប្រធានបទការស្វែងយល់ទៅលើគោលនយោបាយការបរទេសដើមឫស្សីរបស់ប្រទេសវៀតណាមហើយយើងនឹងបន្តកិច្ចសម្ភាសន៍ជាមួយនឹងលោកបណ្ឌិតផាត់កុសលដែលលោកបណ្ឌិតគឺជាទីប្រឹក្សានៃវិទ្យាស្ថានចក្រវិទ្យាអាស៊ីឬក៏ហៅកាត់ថា AVI បាទសម្រាប់ខាត់ពេលយូរយើងបន្តទៅលើសំណួរនៃប្រធានបទរបស់យើងតែម្ដងលោកបណ្ឌិតដោយមានការឆ្លោះបញ្ចាំងទៅលើភាពជាក់ស្ដែងជាមួយនឹងពិភពលោកនាពេលបច្ចុប្បន្នអំពីគោលនយោបាយការទូតដើមឫស្សីរបស់វៀតណាមក៏ដូចជាទំនាក់ទំនងដ៏រឹងមាំរវាងវៀតណាមជាមួយនឹងមហាអំណាចនានាក្នុងពិភពលោកតើលោកបណ្ឌិតយល់យ៉ាងណាដែរចំពោះផលប៉ះពាល់ចំពោះទៅលើប្រទេសដទៃទៀតនៅឥណ្ឌូចិនដែលរួមមានកម្ពុជានិងឡាវហើយតើវាអាចទៅរួចទេដែលប្រទេសវៀតណាមនឹងរក្សានៅជំហររបស់ខ្លួនស្របទៅតាមគោលនយោបាយបតេសរដាមិស័យរបស់ខ្លួនបាទបាទចំពោះបញ្ហាទំនាក់ទំនងរវាងវៀតណាមកម្ពុជាឡាវនេះគឺជាខ្ញុំបានលើកឡើងពីលើកមុនដែរគឺថាចំពោះវៀតណាមកម្ពុជាឡាវសំខាន់ពោះធ្លាប់មានប្រពៃណីសហការរវាងប្រទេសឥណ្ឌូចិនធ្លាប់មានប្រវត្តិរួមមកអញ្ចឹងនៅក្នុងបរិបទអាស៊ីភីអាគ្នេយ៍នេះគឺថាឥណ្ឌូចិនហ្នឹងគឺខ្លះដូចជាតំបន់តូចមួយ3ប្រទេសប្រជុំ3ដែលធ្លាប់មានប្រពៃណីសាមគ្គីភាពជាមួយគ្នាស្អិតរមួតជួយគ្នាទៅវិញទៅមកនេះគឺជាចំណុចខ្លាំងមួយវៀតណាមតែងតែយកចិត្តទុកដាក់ទៅលើការនិន្នាការនយោបាយឬសេដ្ឋកិច្ចយោធានៅប្រទេសកម្ពុជាទាំងឡាយនេះគឺជាកត្តាមួយសំខាន់ជាកត្តាមួយប្រវត្តិសាស្ត្រនិងមានលក្ខណៈប្រពៃណីអញ្ចឹងវៀតណាមនៅតែឲ្យតម្លៃសំខាន់ចំពោះកម្ពុជាទាំងឡាយបាទសូម្បីតែក្នុងពេលដែលការតែងតាំងឯកអគ្គរដ្ឋទូតមកកម្ពុជាគឺគេជ្រើសរើសណាគេគិតថារងអ្នកដែលបកកែហើយឋានៈសត្វស្មើនឹងអនុរដ្ឋមន្ត្រីដែលធ្វើជាឯកអគ្គរដ្ឋទូតនៅកម្ពុជានេះបង្ហាញពីសារៈសំខាន់នៃទំនាក់ទំនងកម្ពុជាវៀតណាមហើយសួរថាតើប៉ះពាល់យ៉ាងម៉េចខ្លះអាចមានប្រតិពលអាក្រក់ក្នុងលក្ខណៈមួយក្នុងលក្ខណៈមួយដែលថាខ្ញុំលើកឧទាហរណ៍ដូចជា Bamboo Diplomacy នេះភាពទន់ក៏មានភាពរឹងក៏មានអញ្ចឹងអុកមកលើកខ្ញុំលើកឧទាហរណ៍ជាក់ស្ដែងជាមួយចិនអញ្ចឹងភាពទន់គឺទន់ខ្លួនទៅរចិនគឺរណបពេលខ្លះទៅរណបបានរណបជាមួយចិនទៅប៉ុន្តែវៀតណាមរឹងនៅពេលណាគឺការពារដែនដីរបស់ខ្លួនពេលមានចំនួនតាក់ទងទៅនឹងសមុទ្រចិនខាងត្បូងក៏គាត់មើលមមហ្មងគាត់មមហើយគាត់តតាំងគាត់ឆាំងនឹងប្រជាជនប្រជាជនអាចរហូតដល់ទៅទាញយកមិត្តមហាអំណាចអាមេរិកមកទប់ទៀតអានឹងគឺត្រង់កន្លែងហ្នឹងអាចចូលទៅអាចប៉ះពាល់ដល់កម្ពុជាទេអាចឧទាហរណ៍មួយគាត់មានការវៀតណាមមានការពួយបារម្ភអំពីបញ្ហារៀមបាទនៅសមុទ្ររៀមនេះគឺមូលដ្ឋានតបនេះជើងទឹកនេះគាត់តែងតើបារម្ភខ្ញុំធ្លាប់បានជួបអ្នកជំនាញដែលមកសិក្សាគឺអ្នកជាគេហៅថា think tank នោះជាអ្នកធនធានគណិតនៅជាអ្នករាជស្រាវជ្រាវនោះគាត់មានការបារម្ភគាត់គិតថាមានអ្នកដឹកនាំមួយចំនួននៅក្នុងវៀតណាមមានការបារម្ភថាចិននឹងអាចមានលទ្ធភាពប្រើតំបន់មួយចំនួនតាមមាត់សមុទ្រនេះសេដ្ឋកិច្ចដើម្បីបំរើសេដ្ឋកិច្ចផងយោធាផងអញ្ចឹងក៏អាចមានបារម្ភពីបញ្ហាសន្តិសុខរបស់គាត់នេះគឺពាក្យសម្ដីដែលខ្ញុំបានលើកផ្ទាល់ពីអ្នកសារជ្រាវរបស់វៀតណាមហើយចំណុចទី2នោះគឺអាចថាគាត់រុញឲ្យកម្ពុជាហ្នឹងប្រកាន់យកយន្តចូលគោលជំហរមួយគឺគ្រប់គ្រងច្បាប់អន្តរជាតិកាលណាគ្រប់គ្រងច្បាប់អន្តរជាតិពីប៉ះបល់ទៅនឹងទំនាក់ទំនងកម្ពុជាមួយចឹងគឺចំនួននៅក្នុងសមុទ្រចិនខាងត្បូងនេះមិនមែនជាបញ្ហាច្បាប់អន្តរជាតិទេនឹងឧទាហរណ៍ច្បាប់អន្តរជាតិជាមួយនឹងហ្វីលីពីនឃើញចិនចាញ់ទៅតុលាការចាញ់ហ្វីលីពីនប៉ុន្តែគាត់មិនទទួលចិនក៏គឺថាសមុទ្រចិនត្បូងគឺផ្អែកទៅលើគាត់ទៀមទាកាន់កាប់គឺតែផ្អែកទៅលើប្រវត្តិសាស្ត្រភាគច្រើនខ្លះនេះគឺតំបន់កាន់កាប់ប្រវត្តិសាស្ត្ររបស់គាត់ប
ច្បាប់លើបើយើងឈរទៅលើច្បាប់អន្តរជាតិមានបញ្ហាបើនិយាយឲ្យខ្លីស្រួលយល់មកវៀតណាមចង់ឲ្យយើងនឹងដូចថាជាសកម្មភាពគាំទ្រដោយអសកម្មគាំទ្រច្បាប់អន្តរជាតិដែលតាក់ទងទៅនឹងសមុទ្រអស់ហ្នឹងអញ្ចឹងបើយើងប្រកាន់ឈរវាប៉ះពាល់ទៅអ្នកតំណងកម្ពុជាអញ្ចឹងហ្នឹងហើយគឺជាផលអាចប៉ះពាល់យើងចំពោះរបស់កម្ពុជាថាអានេះគឺជាបញ្ហារវាងចិននិងវៀតណាមមិនបាច់ទាញកម្ពុជាចូលទេចរចា2នាក់ទៅតែវៀតណាមគេថានេះអានេះមិនមែនជាបញ្ហាត្រឹមតែ2នាក់ទេពីបញ្ហាតាក់ទងអាការអនុវត្តបែបអន្តរជាតិឲ្យកម្ពុជាគួរទៅគ្រប់គ្រងតែបើសិនជាយើងគ្រប់គ្រងបែបហ្នឹងវាប៉ះពាល់ទៅផលប្រយោជន៍យើងទៅអ្នកតំណងរវាងកម្ពុជានិងចិននេះគឺជាចំណុចមួយខ្ទាស់បាទលោកបណ្ឌិតដោយយើងបានដឹងហើយថាការអភិវឌ្ឍនៅប្រទេសវៀតណាមនៅក្នុងរយៈពេលប្រមាណទសវត្សរ៍ចុងក្រោយនេះគឺជាពេលវេលាដ៏សំខាន់បំផុតសម្រាប់ការអភិវឌ្ឍជារួមក៏ដូចជាការងើបឡើងវិញរបស់វៀតណាមទាំងក្នុងនិងក្រៅប្រទេសតាមរយៈការអនុវត្តនៅគោលនយោបាយការបរទេសដើមសីមួយនេះតើវានឹងផ្ដល់ផលប៉ះពាល់ដល់កិច្ចសហប្រតិបត្តិការទាំងក្នុងនិងក្រៅប្រទេសជាមួយនឹងសម្ព័ន្ធមិត្តរបស់វៀតណាមយ៉ាងដូចម្ដេចដែរបាទមែនទែនទៅមូលហេតុដែលគឺយុទ្ធសាស្ត្រអីក៏ដោយវាតែងតែមានផលប៉ះពាល់បាទមានតែផពធម្មតាប្រទេសមហាអំណាចធំធំគឺបណ្ដាប្រទេសចាក់ខ្សែគេមិនចង់ឲ្យប្រទេសតូចចាក់ខ្សែគេចង់ឲ្យប្រទេសតូចតូចចាក់កៅមានថ្នាក់ឯងគ្រប់គ្រងខ្ញុំគេដឹងថាខ្ញុំតែម្ដងបើថាទៅខាងនោះព្រឹងខាងនោះប៉ុន្តែប្រទេសតូចតាគឺគាត់ក៏ឆ្លាតដែរប្រទេសវៀតណាមមិនប្រទេសតូចតាទេប្រទេសថ្នាក់ធំណាស់កដាលហើយប៉ុន្តែយើងអាចនៅតែបើយើងគិតមែនទេនោះនៅតែប្រទេសប្រៀបធៀបទៅនឹងចិនអាមេរិកវានៅប្រទេសតូចចឹងអញ្ចឹងប្រទេសទាំងអស់ហ្នឹងគឺតែងតែមានយុទ្ធសាស្ត្រដូចវៀតណាមកម្ពុជាច្រើនគឺមានយុទ្ធសាស្ត្រមួយថាយើងមិនកាន់ជើងខាងណាទាំងអស់អានគេឆ្លាតដែរបើគេមិនកាន់ជើងខាងណាទាំងអស់អញ្ចឹងអាការណាមិនកាន់ជើងខាងណាទាំងអស់មិនបង្កើតបកសម្ព័ន្ធប្រឆាំងអ្នកណាមួយអាហ្នឹងហើយគឺជាចំណុចមួយខ្លាំងភាពបត់បែនដែលវៀតណាមអាចធ្វើទៅបានព្រោះវៀតណាមមានគោលនយោបាយមួយគឺថា for no គឺថាវាអត់មានទីមួយមិនចងសម្ព័ន្ធមិនអញ្ចឹងវៀតណាមអត់មានសម្ចងសម្ព័ន្ធមិត្តជាមួយប្រទេសណាទេមិនមែនដូចហ្វីលីពីនជាមួយអាមេរិកឬក៏ថៃជាមួយអាមេរិកឬក៏សាវកូរ៉េហើយត្បូងជាមួយអាមេរិកអត់មានចុះហត្ថលេខាចងសម្ព័ន្ធមិត្តអត់មានទេសម្ព័ន្ធមិត្តយោធាក៏អត់មានមូលដ្ឋានទ័ពយោធារបស់បរទេសក៏អត់មាននៅវៀតណាមដែរហើយក៏មិនចាប់ដៃចូលប៉ាប្រទេសមួយវាយប្រទេសមួយដែរនេះគឺជាចំណុចមួយដែលវៀតណាមបានជាគោលការណ៍មួយនៅក្នុងការទូតក្នុងការប្រាស្រ័យអនុវត្តគោលនយោបាយបរទេសអញ្ចឹងមកកាលណាអញ្ចឹងគាត់អាចងាករេបាននឹងហើយគឺជាចំណុចខ្លាំងរបស់ការទូតផ្នែកដើមរុស្ស៊ីហ្នឹងគឺថាដើម្បីធ្វើចឹងបានយើងមានគឺថាប្រទេសហ្នឹងមានកម្លាំងខ្លាំងខ្លួនឯងគឺម្ចាស់ការខ្លួនឯងហើយរឹងមាំខ្លួនឯងហើយហើយការទូតហ្នឹងដែលអាចបត់បែនបានទៅតាមកលតិស័កទៅតាមផលប្រយោជន៍តែធៀបតម្រូវការនេះហើយគឺចំណុចខ្លាំងអញ្ចឹងសួរថាប៉ះពាល់ឬអបាយឧទាហរណ៍ជាក់ស្ដែងការពេលដែលមេប៉ងៀនហ្វូចុងក៏ទៅចិនហើយយើងមើលឃើញថាអាមេរិកខកចិត្តតែចាំចឹងអាមេរិកនៅតែមករកវៀតណាមដដែលថ្មីថ្មីនេះរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកបានមកធ្វើទស្សនកិច្ចផ្លូវការម្ដងទៀតនៅវៀតណាមហើយគាត់មកហ្នឹងពិសេសមួយដែលយើងគួរចាប់អារម្មណ៍ដែរនោះគឺការសាងសង់នៅស្ថានទូតថ្មីដែលមានតម្លៃជាង1000លានដុល្លារបើគេមិនមើលវែងឆ្ងាយមិនគេដាក់ទម្លាក់លុយ1000លានដុល្លារមកធ្វើស្ថានទូតមួយនៅប្រទេសវៀតណាមទេបើមិនសំខាន់នេះហើយជាចំណុចខ្លាំងហើយពីព្រោះវៀតណាមជាប្រទេសមួយដែលអាមេរិកត្រូវការដើម្បីទប់ទល់ចិននៅថ្ងៃក្រោយចាំមិនចង់គឺត្រូវតែមកហើយគឺទីផ្សារមួយធំហើយជាប្រទេសមួយដែលក៏មានកម្លាំងសេដ្ឋកិច្ចបើនិយាយសរុបមកបើយើងមិនខ្លាំងហើយយើងមិនគួរឲ្យចាប់អារម្មណ៍គេមិនមកហើយនេះហើយគឺវៀតណាមធ្វើខ្លួនឯងឲ្យមានការតាក់ទាញកាន់តែខ្លាំងមានកម្លាំងជាតិកាន់តែខ្លាំងហ
ហើយមានសេដ្ឋកិច្ចមួយដែលមាំទាំហើយជាសង្គមមួយដែលមានភាពធន់ខ្លាំងនេះហើយគឺចំណុចតាក់ទាញខ្ញុំគិតថាគឺជាមេរៀនមួយសម្រាប់ប្រទេសផ្សេងៗរួមទាំងប្រទេសកម្ពុជាដែរបានលោកមន្តតើយើងងាកមកមើលទៅលើផ្នែកសេដ្ឋកិច្ចពាណិជ្ជកម្មវិញម្ដងបន្ថែមពីលើការអនុវត្តនៅគោលនយោបាយការទូតអាមេរិកនៅក្នុងនាមវៀតណាមក៏ដូចជាសមាជិកនៃកិច្ចសហប្រតិបត្តិការកិច្ចព្រមព្រៀងគ្រប់ជ្រុងជ្រោយនិងជឿនលឿនសម្រាប់ភាពជាដៃគូអន្តរប៉ាស៊ីហ្វិក CPTPP និងភាពជាដៃគូសេដ្ឋកិច្ចគ្រប់ជ្រុងជ្រោយក្នុងតំបន់អសែបតើលោកមន្តតើគាត់ថាវៀតណាមអាចនឹងបន្តបង្កើនសារៈសំខាន់នៃពាណិជ្ជកម្មជាមួយនឹងដៃគូរបស់ខ្លួននៅក្នុងយុគសម័យថ្មីនេះដែរទេបាទបាទក្លាប់ត្រាប់ទៅលើចំណុចការដោយមើលវិញឆ្នាំ86ពេលនោះគឺជាការជាចំណុចប្រវត្តិមួយដ៏ធំនៅក្នុងប្រវត្តិសាស្ត្រប្រទេសវៀតណាមសម័យទំនើបថ្មីនេះគឺផ្លាស់ប្ដូរពីការបដោតទៅលើប្រើសកម្មវុធកម្លាំងយោធាទៅលើការកែតម្រង់អាកាប្រវត្តិសេដ្ឋកិច្ចនិងទំនើបពីពាណិជ្ជកម្មសំខាន់ណាស់នេះគឺជាបន្តមិនមែននេះក៏គាត់និយាយការបន្តទៅលើគោលនយោបាយបើកចំហនេះដែលមកទល់ពេលនេះវៀតណាមមានការជោគជ័យខ្លាំងយើងនឹងស្រាប់ហើយបានតាក់ទាញគឺថា Tech Community គឺថាសហគមន៍អ្នករស់ស៊ីធំធំក្រុមហ៊ុនធំធំដែលយើងបាននឹងស្រាប់ហើយ Samsung នៅចំណានកូរ៉េជប៉ុននេះមក Singapore ចំណានគឺថាមកបង្កើតនៅកន្លែងផលិតផលគឺថាគឺជាមកផលិតរបស់ទាំងអស់នឹងដើម្បីនាំចេញទៅបណ្ដាប្រទេសធំធំអញ្ចឹងវៀតណាមជាហັບមួយជាចំណុចប្រមូលផ្ដុំមួយខ្លាំងដែលតាក់ទាញវិនិយោគទុនធំធំទាំងក្រុមហ៊ុនបច្ចេកវិទ្យាជាដើមអានឹងយើងមិនបាច់និយាយច្រើនយើងដឹងហើយអានឹងបើចំណុចដែលសំខាន់ទូទៅតើគេមានចក្ខុវិស័យវែងឆ្ងាយបាទគេមាននៅការមេបកវៀតណាមបានបញ្ជាក់ហើយហើយគាត់បានបកវៀតណាមបានចំណត់ថាឆ្នាំ2045គឺជាគម្រប់ខូប100ឆ្នាំនៃការបង្កើតបកកុម្មុយនីសវៀតណាមហើយក៏ដូចជាប្រទេសវៀតណាមដែលបានដឹកនាំប្រទេស100ឆ្នាំអញ្ចឹង2045គឺគេនឹងប្រែខ្លាយមានគោលដៅមួយគឺថាកែប្រែផ្នែកកម្មវៀតណាមឲ្យទៅជាប្រទេសមួយមានប្រាក់ចំណូលខ្ពស់ប្រាក់ចំណូលខ្ពស់ហើយជាប្រទេសមួយដែលមានធនធានមនុស្សមាំទាំបច្ចេកវិទ្យាប្រើបច្ចេកវិទ្យាជាកំណត់សេដ្ឋកិច្ចបន្តទៀតហើយយកអាហ្នឹងអាសេដ្ឋកិច្ចផលចំណេញផ្នែកសេដ្ឋកិច្ចការលូតលាស់សេដ្ឋកិច្ចដើម្បីអភិវឌ្ឍផ្នែកយោធានឹងសំខាន់ណាស់យោធានិងសេដ្ឋកិច្ចវាដើរទន្ទឹមគ្នាអញ្ចឹងគាត់យកអាហ្នឹងបាត់មានសេដ្ឋកិច្ចទៅធ្វើទំនើបភ្នួយកម្មផ្នែកយោធាមិនបានដូច្នេះវៀតណាមចង់យកអាហ្នឹងដើម្បីទៅពង្រីកផ្នែកការពារប្រទេសរបស់ខ្លួនអញ្ចឹងគេមានគោលដៅរបស់គេច្បាស់លាស់ត្រង់ថាគេធ្វើអង្គប៉ុណ្ណានោះអាស្រ័យទៅលើខ្ញុំគិតថាអាស្រ័យទៅលើកត្តាក្នុងប្រទេសហើយនិងក្រៅប្រទេសក្នុងប្រទេសឃើញថាវៀតណាមបានបកគុំនេះវៀតណាមបន្តដឹកនាំក៏ប៉ុន្តែមិនប្រកាសថាមានអត់មានការអត់មានបញ្ហាទេក៏ដូចខ្ញុំបញ្ជាក់មុនអញ្ចឹងមេបករងហ្នឹងគាត់បារម្ភថាប្រជាជនវៀតណាមលែងមានការទុកចិត្តទៅលើបកកុម្មុយនីសវៀតណាមអញ្ចឹងបកកុម្មុយនីសវៀតណាមត្រូវមានការវិវត្តខ្លួនទៅតាមការប្រែប្រួលរបស់ប្រជាជនដែរហើយគាត់ឃើញថាអំពើពុករលួយនេះគឺជាបញ្ហាធំមែនទែននៅវៀតណាមដែលធ្វើឲ្យប្រជាជនបាត់ទំនុកចិត្តទៅលើដឹកអ្នកបកដឹកនាំគឺបកកុម្មុយនីសវៀតណាមអញ្ចឹងឲ្យបានគាត់ផ្ដោតទៅលើគាត់ថាអត់មានលើកលែងទេអ្ហ៎មន្ត្រីគាត់ក៏ដាក់ឆ្នាក់ណាក៏ដាក់ឲ្យតែពាក់ព័ន្ធទៅនឹងអង្គើពុករលួយគឺមានភូចុងបញ្ជីឲ្យដកធ្វើតាមច្បាប់ទាំងអស់នេះហើយបង្កើតឲ្យមានការទំនុកទុកចិត្តការគ្រប់គ្រងពីប្រជាជនដល់ការបន្តការដឹកនាំរបស់បកកុម្មុយនីសវៀតណាមតទៅទៀតហើយចំណុចទី2ទៀតនោះគឺវាធ្វើឲ្យប្រទេសហ្នឹងមានគេហៅថាមានតម្លាភាពតែកាន់តែមានតម្លាភាពមិនអ្នកវិនិយោគទុនគេមករស់ស៊ីជាមួយធំធំគេយានមករស់ស៊ីព្រោះគេមានតម្លាភាពបាទទី3ហើយបើកាលណាមានតម្លាភាពកម្ចាត់អំពើពុករលួយគឺអាផលចំណូលប្រទេសហ្នឹងកាន់តែកើនឡើង
អញ្ចឹងអានឹងគេយកទៅអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធផ្នែកផ្លូវថ្នល់អាកាសជាតិជាដើមអញ្ចឹងអាទំនើបពលនីយកពលនីយកម្មនោះគឺវាចេញពីអស់ហ្នឹងមកអញ្ចឹងគេមានផែនការច្បាស់លាស់របស់គេជួរថាជោគជ័យខ្ញុំមិនដឹងថាខ្ញុំប្រហែលនឹងទោះទេប៉ុន្តែខ្ញុំឃើញថាវៀតណាមរាល់ថ្ងៃនេះគឺដើរផ្លូវមួយត្រូវហើយទាញយកផលចំណេញពីគ្រប់មជ្ឈដ្ឋានទាំងអស់ហើយនឹងជាការមួយដែលយើងឃើញថាជាមេរៀនមួយដែលយើងគួរគិតពិចារណាបានជ្រៅជ្រះអឺត្រង់ថាទាក់ទងនឹងបញ្ហាសេដ្ឋកិច្ចនេះហើយខ្ញុំគិតថាវៀតណាមកំពុងតែដើរពួងតែបដោតទៅលើបញ្ហាគេហៅថា diversification or diverse networks of economic relation គឺចង់និយាយថាគាត់មានចាប់ដៃបណ្ដាញដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនឹងច្រើនណាស់ទាំងផ្ទៃភាគីក្តីទាំងពហុភាគីក្តីបាទនេះគឺជាចំណុចមួយដែលចំណុចខ្លាំងរបស់វៀតណាមហើយគេធ្វើបានដោយខ្ញុំនិយាយដដែលដោយសារទីវៀតណាមទីផ្សារធំ100លានអ្នកហើយហើយជាប្រទេសមួយអំណាចកណ្ដាលហើយបើយើងមើលទីតាំងភូមិសាស្ត្រវិញក៏សំខាន់វៀតណាមតភ្ជាប់ចិន East Asia ពីចំណោមមកពី South East Asia ជាមួយនឹងអាស៊ីអាគ្នេយ៍អញ្ចឹងវៀតណាមជាចំណុចតភ្ជាប់ជាប្រទេសតភ្ជាប់មួយយ៉ាងធំហើយយ៉ាងវែងអញ្ចឹងប្រទេសនេះមានសក្តានុពលធំបាទអរគុណបាទលោកមន្តិតជាចុងក្រោយខ្ញុំចង់ទាញចំណាប់អារម្មណ៍បន្តិចយើងឃើញថាវៀតណាមគឺជាប្រទេសមួយដែលបានអនុវត្តនៅគោលនយោបាយការទូតដើមវិស័យបានយ៉ាងមានប្រសិទ្ធភាពដែលក្នុងចរិតលក្ខណៈទន់ភ្លន់តែមិនទន់ជ្រាយមានភាពបត់បែនបានទៅតាមប្រតិស័កដែលវៀតណាមបានចាប់យកនៅគោលជំហរដ៏រឹងមាំនិងមានអព្យាក្រឹតជាមួយនឹងប្រទេសមហាអំណាចនានានៅក្នុងពិភពលោកចំពោះលោកមន្តិតក្នុងនាមជាអ្នកសិក្សាស្វែងយល់ក៏ដូចជាបានចងក្រងនូវសិភៅពាក់ព័ន្ធទៅនឹងយុទ្ធសាស្ត្ររបស់ប្រទេសវៀតណាមនេះផ្ទាល់តែម្ដងតើលោកបណ្ឌិតអាចជម្រាបបន្តិចបានទេថាកម្ពុជាតើគួរតែរៀនសូត្រពីបទពិសោធន៍របស់ប្រទេសវៀតណាមបានយ៉ាងដូចម្ដេចខ្លះអំពីការអនុវត្តនៅគោលនយោបាយការទូតដើមស្រីដើម្បីជាផលប្រយោជន៍រួមក៏ដូចជាផលប្រយោជន៍ជាតិសម្រាប់ប្រទេសកម្ពុជាបាទបាទជាសំណួរនេះសំណួរដែលមានសារៈសំខាន់មែនទែនហើយខ្ញុំសូមធ្វើការគិតទៅលើចំណុច3យើងក៏មានបៃតាដឹកនាំល្បីល្បីដែរហើយមិនតែមានតែវៀតណាមទេយើងមានសម្ដេចនរោត្តមសីហនុជាបេតាជាតិហើយឥឡូវនេះយើងមានសម្ដេចហ៊ុនសែនដែលជាអ្នកប្រទេសដ៏ឆ្នើមដឹកនាំប្រទេសយើងឲ្យមានបញ្ចប់សង្គ្រាមណាបញ្ចប់សង្គ្រាមមានការចរចាបញ្ចប់មានកែតម្រង់សេដ្ឋកិច្ចក៏មិនអន់ជាងវៀតណាមដែរតាមពិតទៅយើងអាចការកែតម្រង់សេដ្ឋកិច្ចរបស់សម្ដេចហ៊ុនសែនចាប់ផ្ដើមតាំងពីពេលគាត់ក្លាយជានាយករដ្ឋមន្ត្រីនៅថ្ងៃនៅខែមករា10ខែ14ខែមករាឆ្នាំ1985គឺចាប់ផ្ដើមមានការកែតម្រង់សេដ្ឋកិច្ចមុនវៀតណាមទៅទៀតដូច្នេះគឺចំណុចប្រវត្តិសាស្ត្រមួយដែលខ្ញុំចង់គូបញ្ជាក់ថាយើងមានអ្នកដឹកនាំឆ្នើមយ៉ាងតិចក៏ពីររូបបច្ចុប្បន្ននេះយើងឃើញថាមានសម្ដេចហ៊ុនសែនជាអ្នកជាមុខអ្នកប្រទេសមួយដែលមានលក្ខណៈមួយមិនគឺថាលក្ខណៈមួយដូចការទូតរបស់ការផ្នត់កំណត់ការគិតគូររបស់សម្ដេចហ៊ុនសែនដែលយើងបានសិក្សាមកគឺឃើញថាមានភាពបត់បែនមានភាពលក្ខណៈបត់បែនហើយបានធ្វើការវាយតម្លៃសភាពការពិភពលោកត្រឹមត្រូវដែលការវាយតម្លៃត្រឹមត្រូវនេះគឺសំខាន់ណាស់ការណាវាយតម្លៃពិភពលោកសភាពការពិភពលោកត្រឹមត្រូវបរិបត្តិពិភពលោកត្រឹមត្រូវយើងអាចកសាងនូវគោលនយោបាយការបរទេសមួយទាំងផ្នែកសេដ្ឋកិច្ចយោធាត្រឹមត្រូវដែរតើវាយតម្លៃខុសគោលនយោបាយដាក់ទៅវាខុសនេះគឺជាចំណុចខ្លាំងដែលយើងបានមកដល់នេះដោយសារតែអ្នកដឹកនាំយើងវាយតម្លៃត្រូវយើងបានទាំងសន្តិភាពកាយតំណងសេដ្ឋកិច្ចបច្ចុប្បន្ននេះយើងគិតអំពីបញ្ហាធ្វើម៉េចយ៉ាងណាធ្វើឲ្យមានការអភិវឌ្ឍទំនើបពីវិនិយោគនៅប្រទេសកម្ពុជាតទៀតកសាងនៅហេដ្ឋារចនាសម្ព័ន្ធដើម្បីធ្វើឲ្យបង្កើននៅភាពតាក់ទាញរបស់កម្ពុជាអញ្ចឹង
ចំណុចល្អរបស់មានច្រើនប៉ុន្តែខ្ញុំសួរថាថាមេរៀនលោកសួរថាតើមេរៀនអ្វីខ្លះដែលយើងអាចរៀនសូត្របានឬក៏ថាយើងយកមកបង្រៀនខ្លួនឯងខ្ញុំគិតថាមានចំណុច3ចំណុចទី1គឺឯកភាពជាតិបាទឯកភាពជាតិនេះសំខាន់ណាព្រោះការបរទេសខ្ញុំតែនិយាយការបរទេសការទូគឺចាប់ដល់2នៅក្នុងស្រុកបើកាលណាឧទាហរណ៍ចឹង bamboo diplomacy ការទូតផ្នែកភាសាវៀតណាមគឺយល់ច្បាស់បាទចឹងយើងគឺថាបើការទូតយើងមាំទាំនោះត្រាតែប្រជាជននឹងយល់ប្រជាជនម្នាក់ម្នាក់យល់តែហេតុអ្វីបានយើងត្រូវដើរផ្លូវហ្នឹងបាទហ្នឹងគឺថាទំនាក់ទំនងរវាងរដ្ឋនិងប្រជាជនរួមទាំងឯកជនក្រុមហ៊ុនគឺត្រូវធ្វើយ៉ាងណាដើម្បីឲ្យមានការសង់តង់ទីមួយគឺថាមានជាឯកភាពជាតិមួយដែលមានគោលដៅច្បាស់លាស់ដែលជាធ្លុងមួយហើយដើរសម្ដៅទិសដៅច្បាស់លាស់អមតរដ្ឋចង់បានផ្សេងទៅហើយប្រជាជនចង់បានផ្សេងទៅអានឹងដើរទៅមិនទៅគ្នាបាទអញ្ចឹងវាអត់មានភាពរលូនទេអញ្ចឹងឯកភាពជាតិនឹងសំខាន់ណាស់ឯកភាពជាតិក៏និយាយវាតតទៅដល់បញ្ហាដោយថាមានមេដឹកនាំហើយនឹងគណៈបកមានការគ្រប់គ្រងដល់សន្តិសុខធំពីសំណាក់ប្រជាជន2ឯកជននៃជាតិនេះគឺចំណុចមួយសំខាន់អត់ទៅនឹងសន្តិភាពណាបាទចំណុចទី2ដែលខ្ញុំចង់លើកឡើងនោះស្រដៀងនឹងវៀតណាមដែរគឺប្រទេសកម្ពុជាយើងគឺជាប្រទេសមួយដែលមានភាពធន់ខ្លាំងណាដោយសារហេតុអីយើងបានឆ្លងកាត់សង្គ្រាមមកច្រើនយូរវែងមកហើយហើយខ្ញុំផ្ទាល់គឺជាឆ្លងកាត់របបប៉ុលពតរបបប្លាយពូសាសមិននឹកស្មានថាមានជីវិតមកទល់ថ្ងៃនេះសោះក៏នៅជាកូនងានដល់ឡើយអញ្ចឹងប្រទេសយើងឆ្លងកាត់មកលំបាកឆ្លងកាត់មកសម្បើមណាអាណានិគមក៏មានណាចក្រពត្តិឆ្លងរំលងពីប្រទេសយើងក៏មានឆ្លងមកអំពើប្រៃវិសាក៏យើងធ្លាប់ស្គាល់អញ្ចឹងជួចាប់ភាពជួចាប់ភាពវេទនានឹងឆ្លងកាត់មកអញ្ចឹងកាលណាប្រទេសជាតិមួយឆ្លងកាត់នឹងហើយងើបរស់បានប៉ុណ្ណឹងមានយើងមានភាពធន់យើងមានភាពធន់រួចទៅហើយអញ្ចឹងភាពធន់មួយទៀតបច្ចុប្បន្នខ្ញុំចង់និយាយបច្ចុប្បន្នគឺសង្គមជាតិមួយដែលមានភាពធន់ក្នុងការទប់ទល់នៅទំនឹងឬក៏វិបត្តិសេដ្ឋកិច្ចបបាក់យោធាជាដើមយើងត្រូវគិតអំពីបញ្ហាតទៅទៀតដូចជា Covid ឃើញបង្ហាញឲ្យយើងឃើញច្បាស់ថាទោះបីជាប្រទេសមហាអំណាចធំធំក៏ដោយក៏មានការភ្ញាក់ផ្អើលឥទ្ធិពលនឹងវាធំធេងមកនឹកស្មានមិនដល់ទូទាំងសហអាមេរិកប្រទេសអាមេរិកឯជាដើមដែលខ្ញុំធ្លាប់បាននៅទីនោះអញ្ចឹងយើងត្រូវគិតអំពីបញ្ហាការកែប្រែប្រួលអាកាសធាតុណាតែយើងមានភាពធន់ដល់យើងទប់យើងមានសន្តិសុខផ្នែកអាហារដែរអត់យោធាចាំផ្លាយការពារប្រទេសក៏ទាំងដាក់តូននឹងសន្តិសុខអាហារទៀតអញ្ចឹងភាពធន់នឹងគឺមានទម្លំទលាយមិនមែនត្រឹមតែភាពធន់ផ្នែកយោធាទេទាំងផ្នែកសេដ្ឋកិច្ចនិងសង្គមបាទភាពធន់ចំណុចទី2ហើយចំណុចទី3នេះគឺកម្លាំងសរុបរបស់ជាតិកម្លាំងសរុបរបស់ជាតិដែលយើងត្រូវគិតអំពីបញ្ហាកត្តាមនុស្សនេះវៀតណាមគេកំពុងពឹតពីបញ្ហាអភិវឌ្ឍមនុស្សធនធានមនុស្សនៅកម្ពុជាយើងប្រើពាក្យថាមូលធនមនុស្សដែលមានគុណភាពខ្ពស់អញ្ចឹងប្រជាជនច្រើនមិនប្រកាសថាសំខាន់ខ្លាំងទេសំខាន់ត្រង់កត្តាមនុស្សហ្នឹងគឺប្រជាជនម្នាក់ម្នាក់ហ្នឹងគឺមានគុណភាពខ្ពស់បាទគាត់ដូចថាអាចធ្វើទិន្នផលនៃកម្លាំងនឹងជំនាញហើយដែលលទ្ធផលនៃការពលកម្មនៅប្រទេសមួយហ្នឹងគឺមានកម្លាំងខ្លាំងដោយសារប្រជាជនមានមិនត្រឹមតែមានចំណេះទេប៉ុន្តែប្រជាជនហ្នឹងគឺមានគេថាមានដូចថាមានមនសិការជាតិថែមទៀតនៅក្នុងការអភិវឌ្ឍប្រទេសអញ្ចឹងសរុបទៅចំណុច3ហ្នឹងគឺថាកម្លាំងជាតិកម្លាំងសរុបរបស់ជាតិភាពធន់របស់ជាតិបាទហើយនឹងឯកភាពជាតិហើយខ្ញុំគិតជាមេរៀន3ដែលសំខាន់ដែលកម្ពុជាថារៀនសូត្រក៏បានប៉ុន្តែតាមពិតទៅយើងអ្នកដឹកនាំអ្នកប្រទេសយើងបានគិតរួចទៅហើយសំខាន់ត្រង់ថា
មិនត្រឹមតែអ្នកដឹកនាំទេគឺប្រជាជនគ្រប់រូបមានកាតព្វកិច្ចដើម្បីចូលរួមនៅក្នុងសកម្មភាពទាំងអស់ហ្នឹងបានយើងអាចដើរទៅមុខលឿនបាទសូមអរគុណបាទសូមអរគុណច្រើនលោកបណ្ឌិតចំពោះការបកស្រាយយ៉ាងក្បោះក្បាយទៅលើប្រធានបទរបស់យើងនៅក្នុងសប្តាហ៍នេះហើយជាចុងក្រោយខ្ញុំបាទក៏សូមថ្លែងអំណរគុណដល់លោកបណ្ឌិតសាជាថ្មីដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមបកស្រាយទៅក្នុងប្រធានបទរបស់យើងទាំងពីសប្តាហ៍មុននិងសប្តាហ៍នេះផងដែរបាទសូមអរគុណនិងសូមជម្រាបលាជួបគ្នាម្ដងទៀតនៅសប្តាហ៍ក្រោយ